ចឹងសួស្តីមកកាន់បង្គំមេទីអេទីណាបាទបង្គំមេទីអេទីគឺស្រដៀងនឹងអាកុលដែរគឺយើងមានអុកស៊ីសែនប៉ុន្តែជំនួសដោយអ៊ីដ្រូសែនគឺយើងជំនួសដោយអ៊ីដ្រូកាបួគេថាអុកស៊ីសែនគឺនៅចំកណ្ដាលឬក៏នៅបាទគឺនៅរុំព័ទ្ធទៅដោយកាបូន2គឺជាអេទីនេះយើងហៅតែអេទីហើយការហៅឈ្មោះរបស់វាគឺយើងហៅអាល់កានហើយយើងហៅខ្នែងវាហើយយើងហៅអេទីមកតែម្ដងឬក៏បើសិនយើងចង់ហៅវាជាខ្នែងយើងហៅថាអាល់កូស៊ីបាទអាល់កូស៊ីឧទាហរណ៍បើសិនយើងមានអាល់កាន2បាទអាល់កាន2សងខាងអញ្ចឹងយើងហៅថាឌីមេទីលបាទដោយសារអាល់កានពេលយើងហៅវាទៅជាខ្នែងយើងហៅថាអាល់គីនបាទអញ្ចឹងដោយសារវា2ដូចគ្នាអញ្ចឹងយើងហៅថា D-methyl ether បាទគឺ D-methyl ether តែម្ដងចំពោះបើសិនជាវាសងខាងវាអត់ស្មើគ្នាទេអាមួយជា carbon 2អាមួយ carbon 1អញ្ចឹងមកយើងហៅ ethyl មុនបាទដោយសារ ethyl តាម alphabet គឺ ethyl methyl ហើយទៅ ether ក្រោយបាទយើងហៅអេទីលបាទអេទីលអានឹងគឺអេទីលមេទីលហើយអេទីបាទយើងហៅឈ្មោះអញ្ចឹងមកប៉ុន្តែយើងក៏អាចហៅឈ្មោះជាខ្នែងបានដែរយើងហៅជាខ្នែងយើងហៅម៉េចយើងហៅនេះយើងយកវាជាខ្នែងអញ្ចឹងមកបាទឧទាហរណ៍វាជាខ្នែងទៅលើកាបូននេះអញ្ចឹងហៅមេតូស៊ីបាទមេតូស៊ីដោយសារនេះជាកាបូន2ដូច្នេះវាជាអេតានវាជាអាល់កានអញ្ចឹងយើងហៅថាមេតូស៊ីអេអេតានបាទកាបូន2ឬក៏បើសិនវាមានបង្គំបាទបងសែននៅជាមួយអញ្ចឹងយើងហៅបងសែនជាខ្នែងដែរហើយមេទីលខាងហ្នឹងក៏ជាខ្នែងដែរយើងដឹងហើយតាមអក្សរក្រមគឺអឹមវាមកមុនអញ្ចឹងយើងហៅមេទីលមុនមេទីលបាទហើយវងបងសែននៅពេលយើងហៅវាជាខ្នែងយើងហៅវាថាភេនីលបាទមេទីលភេនីលអេទីបាទឬក៏យើងអាចហៅវាជាខ្នែងបានថាមេតូស៊ីបាទយើងហៅមេតូស៊ីដោយសារនៅពេលយើងហៅនេះជាខ្នែងមានន័យថាយើងទុកបងសែនជាខ្សែមេបាទឬក៏ជាឈ្មោះមេមេតូស៊ីបងសែនបាទមេតូស៊ីបងសែនឬក៏ឈ្មោះ commercial ឈ្មោះគេលក់ទូទៅគេហៅថា inosol បាទ inosol គឺមេតូស៊ីបងសែនឬក៏ methyl phenyl ether ចំពោះមួយទៀតយើងហៅថាតេត្រាបាទអានេះវងបិទបាទវងបិទកណាវងបិទយើងមានកាបូន4 1 2 3 4ណាគឺយើងហៅថាតេត្រាគឺ4ហៃដ្រូតេត្រាហៃដ្រូហ្វូរ៉ានបាទហ្វូរ៉ានគឺជាឈ្មោះវងបិទនេះបាទគឺជាឈ្មោះវងបិទនេះបាទតេត្រាហៃដ្រូហ្វូរ៉ានបាទអានឹងគឺឈ្មោះពិសេសមួយរបស់វាដោយសារអេទីនឹងគឺជាអេទីខ្សែបិទបាទបើលក្ខណៈរបស់វាវិញបាទវាមានលក្ខណៈជាវាមានវាអាចមានជា non polar បាទគឺមិន polar និង molecule polar វានឹងគឺវាអាស្រ័យទៅលើ dipole dipole ផងដែរបាទដែលអាស្រ័យទៅលើ dipole dipole អញ្ចឹង molecule នឹងអាចមានប៉ូលីផងអាចមានអាចនឹងមានមិនប៉ូលីផង
ហើយប្រតិកម្មដែលវាអាចចូលរួមនឹងគឺប្រតិកម្មអាស៊ីតបាសបាទដែលអុកស៊ីសែននឹងភាគច្រើនដែលតួជាបាសខ្សោយបាទអុកស៊ីសែននៅចំកណ្ដាលនេះបាទអុកស៊ីសែននៅចំកណ្ដាលនេះគឺដើរតួជាបាសខ្សោយបាទអញ្ចឹងមេរៀនយើងសុំខ្លីតំណេះ